ha nó sẽ con đây này thôi mà đây cũng khó kia nó bia mày hai con mày mà đây khó mà nó một hai con mà đây khó một cái nha cái này mà đây khó chắc là không cần nặng đâu mà tôi một hai mày mày đâu một con nhông ai lại xua mày mày đâu một con nhông ai lại xua đang ai mày đâu một con nhông ai lại xua đang mày mày đâu một con nhông ai lại xua đang mày dài mày ui thằng hai thằng này ôi nhọn đập dương này ớt mất khen nha, giống chi ai mang chi năng sao nọ giống phát ai mai mơ, phát tan hiện luôn giống phát phát tan hiện luôn giống mà đây bị thọ, giống gió lọt, giống đây bị thọ thưa giảm mách ban, đăng thả bật quân lên tên sản năng bột nhóm mơ, lọc khai sân, nông nha bóng mơ ạc nông nha bóng tập bê khơi tù xa bê lô tư, cả lại dân tàu dân tàu dân khơi nhau mọc bóng nhóm lang tàu đó, bật tốt bạp hỏ năng tư, khơi nhà phỏ năng bị bị ao, kẹt hao hay năng mà đơn là cái thơ ấy, phó năng dân mau bị ọc toàn á bóng dân ạ chào bật đám dân mau bị con là bay quạt là bay trong khói quạt các bọn nhau mọi người nhung ok thế mọi người lưu số tập ôn là cô sẽ lại trả cho bạn đây cái tập ôn này bạn bò người bạn này anh nát côn tập ôn là bay đại khinh côn tập tài miên à yuppie khai hỏi tới mặt đây à thôi tổng vừa bạn đang bật sân chỉ côn mang đằng anh nát mọi người côn viên toàn đăng tê tập bay thông lang tới kia tên na tên này tới chả chả phép thang mai ở miền pro mai ở miền tây à so nát côn khang nào mọi người hôm nay anh coi zoom tăng pi mau mán đo mau mán nào bọn tăng bị chắp khi ban bọn ấp nghe lắm đặt bóng tê tại thơ mấy thơ đã không mau ghê nào mọi người tớ ban mà chụp khiêm à lâu nay bọn pro ai chấm miếp màn tích ban ấy chu lên ជូលេងនៅពេលដែលប្អូនបានតាមតួនស្ត្រីជាភរិយារបស់ប្អូននៅជាមួយនឹងបុរសម្នាក់ដែលជាសហាយនៅក្នុងផ្ទះសំណាក់មកកន្លែងនៅក្នុងទឹកដីខណ្ឌជ្រោយច្វានឹងប្អូនអាចជំនាញបានតិចបានទេពេលនឹងប្អូនតាមតួនស្ត្រីជាភរិយានឹងតាមតួនរបៀបណាប្អូនខ្ញុំតាមតួនគាត់តាមតួនគាត់នៅពេលហើយខ្ញុំមើល GPS ទៅឃើញលោតទៅឃើញខ្ញុំឃើញគាត់លោតចេញពីផ្ទះឃើញបញ្ចេញពីផ្ទះទៅក៏ឡើងស្ពានប្រៃភ្នៅយើងហ្នឹងណាកាច់មកបុកមកច្រចម៉ាហើយក៏ខ្ញុំទេទៅគាត់ក៏លើកទូរស័ព្ទខ្ញុំទេហើយក៏ខ្ញុំជីខ្ញុំទេទៅគាត់ក៏លើកទេតែពេលដល់ខ្ញុំសនាចិត្តផ្ទាល់ហ្មងថាខ្ញុំជីទៅមើលហ្មងទៅតែពេលខ្ញុំជីទៅមើលទៅខ្ញុំឃើញនៅក្នុងទេសនាឃើញលោកហេសិនហ្នឹងដាក់នៅក្នុងទេសនាហើយខ្ញុំសុំគេចូលទៅហើយប្រាប់គេថាមានក្មេងស្រីពាក់អាវក្រហមចូលអត់ក៏ថាអត់មានគេចូលទេបងអត់មានមនុស្សទេហើយខ្ញុំសនាចិត្តថាខ្ញុំដឹកកំហុសឲ្យភ្ញៀវទេបងមកជួយប្រាប់បន្ទប់មកដល់មកស្ទូធំបានអ្នកសាំងសុកហ្នឹងបានគេប្រាប់បន្ទប់តែពេលទៅខ្ញុំឃើញយកហ្មងបងពេលទៅដល់តាមតននឹងឃើញប្រពន្ធរបស់បងឯងនឹងនៅក្នុងបន្ទប់ផ្ទះសណ្ឋាជាមួយនឹងបរិសម្នាក់នឹងគេធ្វើអីឲ្យយ៉ាងម៉េចពេលនឹងមានការឈ្លោះប្រកែកគ្នាទេបងខាងស្រីអត់ឲ្យខ្ញុំថតបងគេចាប់ដៃខ្ញុំចេញអត់ឲ្យខ្ញុំថតហើយបើខាងប្រុសវិញពាក់អាវពាក់ខោឡើងលើឡានជីរត់ដូចឃើញចាក់ស្ដាយចឹងហ៎បងឲ្យខាងស្រីអត់ឲ្យខ្ញុំថតទេតែខ្ញុំថាខ្ញុំថតអីចឹងទៅឲ្យម៉ាក់ប៉ាសងខាងដឹងលឺចឹងទៅកុំឲ្យថាខ្ញុំនឹងប្រខូចកូនគាត់អញ្ចឹងយើងមានផោតានឹងឲ្យទៅខាងម៉ាក់ប៉ាគាត់មើលអញ្ចឹងណាបងពេលដែលតាមតួនប្រពន្ធបងឯងនៅជាមួយនឹងបុរសដែលជាសហាយនឹងត្រូវបុរសនឹងបើកឡានគៀអូនឯងទៀតបាទបងបាទគាត់មិនគេបើកគៀអូនខ្ញុំអត់ឲ្យគាត់ចេញបងតែគាត់ប្រឹងចេញអញ្ចឹងគាត់បើកឡានរត់ចេញអញ្ចឹងណាបងរត់និយាយរត់ចេញពីកន្លែងកាត់ហេតុហ្នឹងហ្មងតែពេលទៅខ្ញុំតាមគាត់ទៅគាត់គៀខ្ញុំតាក់ពាក់កណាត់ផ្លូវហ៎បងប្រពន្ធអូនឯងដែលតែតាមតួនជាមួយនឹងបុរសម្នាក់ដែលជិះឡានព្រោះនៅក្នុងទស្សនៈហ្នឹងមានឈ្មោះអីដែរបងប្រុសហ្នឹងអត់ដឹងឈ្មោះអីផងបុរសអីប្រពន្ធអូនឯងមានឈ្មោះអីអូនប្រពន្ធខ្ញុំឈ្មោះម៉ៃពេលដែលទៅដល់ឃើញប្រពន្ធធ្វើទង្វើបែបហ្នឹងបងឯងជាប្តីមានអារម្មណ៍យ៉ាងម៉េចដែរបងខ្ញុំមានអារម្មណ៍ថាខឹងខ្លាំងបងហើយអន់ចិត្តមែនតើដែលគាត់ហ៊ានធ្វើទង្វើអញ្ចឹងបងគាត់ធ្វើដោយអត់ចេះគិតថាគាត់ធ្វើជាសរសៃខ្ចីហើយគាត់បានត្រឹម2ខែអញ្ចឹងណាបងហើយមានកូនមានអីអញ្ចឹងគាត់ធ្វើតង្វើអញ្ចឹងអត់ល្អបងអត់ត្រូវគាត់អត់ចេះគិតថាគាត់មានកូនហើយមានប្តីហើយតែនៅមួយប្តីទៅមិនចាំបាច់ទៅមានប្រុសផ្សេងមានអីអញ្ចឹង
មានអីផ្ដាំផ្ញើទៅស្ត្រីជាប្រពន្ធទេបងអូនបងចង់ប្រាប់មិញថាពេលខ្លះប្តីហាមឃាត់មិនឲ្យទៅណាមិនឲ្យទៅណីមិនប្តីបិទសិទ្ធិសេរីភាពទេប្តីស្រឡាញ់បានប្តីហាមកុំឲ្យធ្វើនេះកុំឲ្យធ្វើនោះព្រោះថាយើងធ្វើមិនស្អាតខ្ចីទេអញ្ចឹងទេបារម្ភពីយើងប្រាប់គាត់ថាបាយអាណិតខ្ញុំទេអាណិតកូនទៅយើងធំមានកូន2ខែអាណិតកូនទៅកុំអាណិតខ្ញុំកុំធ្វើអញ្ចឹងកុំឲ្យខ្ញុំបាក់ចិត្តខ្ញុំខំដឹកទៅយប់ខ្ញុំអត់សូវញ៉ាំបាយញ៉ាំកាក់ទឹកលុយដើម្បីកូនដើម្បីគាត់ដល់ពេលចុងក្រោយគាត់ក្បត់ខ្ញុំអងើយខ្ញុំអត់ពីយាយអងើយលឺសូតាប្អូនគ្រោះថ្នាក់ចរាចរណ៍បាក់ដៃទេប្អូនអីបាត់បងវាបាក់ដៃហ៎អាប្អូនហ្នឹងគៀមហ៎អាប្អូនមិនអូននរណាជួយប្រាប់បន្តិចមើលអត់នេះមើលទូរស័ព្ទបងមានវីដេអូទៅអត់យកវីដេអូបងមកគៀមមិនអីមិនអីប្អូនវាចេញឡានទៅបងវាចេញឡានទៅវាគៀយើងបងកែងជើងបងអូអញ្ចឹងមានន័យថាពេលដែលប្អូនឯងស្ទាក់គេហ្នឹងគេបើកឡានហ្នឹងគៀអូនឯងឲ្យដួលទៀតបាទបងបាទអឺអាសហាយរបស់ប្រពន្ធអូនឯងហ្នឹងបាទបងបាទនឹងជាសហាយឬក៏យ៉ាងម៉េចប្អូនខ្ញុំអត់ដឹងដែរដឹងថាតែតកតគ្នាជាសហាយហ្មងទៅបងព្រោះតែយើងចាប់បានអញ្ចឹងហីនៅទស្សនៈមួយគ្នាហើយបាទបងបាទវាមិនដែរណាគេទៅនិយាយការងារនៅក្នុងទស្សនៈឯងអាប្អូនណាបាទបងអាប្អូនប្អូនឯងមានអីនិយាយទៅកាន់ប្រពន្ធប្អូនឯងនៅពេលដែលគាត់បានធ្វើទង្វើបែបនេះមកលើប្អូនឯងឲ្យចំពោះកូនស្រីដែលទើបតែមានអាយុ2ខែពេលនេះប្រពន្ធប្អូនឯងមានឈ្មោះអីប្អូនឯងអាចនិយាយទៅឈ្មោះគាត់បន្តិចមើលគាត់មានឈ្មោះថាម៉ៃបងហៅអាម៉ៃបងចង់ប្រាប់ម៉ៃថាកុំធ្វើអញ្ចឹងអីវាមិនល្អទេយើងធ្វើបានតែ2ខែទេយើងដើរធ្វើអញ្ចឹងវាមិនល្អទេចិត្តបងនៅស្រឡាញ់បងនៅបារម្ភបានបងដើរមើលទៅដល់ណាក៏ដោយក៏បងនៅឈិតមើលដែរតែកុំធ្វើអញ្ចឹងអីអសោចិត្តបងផងពេលដែលបងឯងទៅដល់ឃើញរូបភាពដែលប្រពន្ធនៅផ្ទះសំណាក់ជាមួយនឹងមនុស្សប្រុសបែបហ្នឹងបងឯងអាចជំរាបអារម្មណ៍បន្តិចបានទេធ្វើយ៉ាងម៉េចអាចគ្រប់គ្រងកំហឹងខ្លួនឯងបានពេលហ្នឹងបងខ្ញុំទប់អារម្មណ៍បងព្រោះខ្ញុំអត់វាយគេហើយក៏អត់ធ្វើអីគេដែរគាត់ថាខ្ញុំសុំតែថតមុខគេអញ្ចឹងទៅបងតែអារម្មណ៍វាខឹងខ្លាំងបងអើយនិយាយទៅខឹងថាទប់អារម្មណ៍ពេលខ្លះអត់ចង់កើដល់បងតែយើងគិតថាយើងជាមនុស្សប្រុសបងបើយើងវាយមនុស្សស្រីវាមិនកើតទេលើកដៃវាយគេមិនកើតទេអញ្ចឹងយើងទ្រាំមកបងអាចប្រាប់អារម្មណ៍នៅពេលនេះមិនតិចបានទេនៅពេលដែលឃើញប្រពន្ធបែបហ្នឹងប្អូននៅទទួលយកគាត់ឬក៏ចាប់ផ្ដើមលែងលះគ្នាហើយបើឲ្យខ្ញុំទទួលទៀតខ្ញុំស្បត់បងខ្ញុំឈប់ទទួលហើយអារម្មណ៍ឡូវហ្នឹងបងអើយដូចដែរម្ដងតឯងអញ្ចឹងដឹងថារលុយចំកូនតែប៉ុណ្្នឹងទេបងអើយអាណិតកូនទេប្អូននៅពេលដែលឃើញកូនទៅតែមានអពីអាយុ2ខែហើយត្រូវម្ដាយធ្វើទង្វើបែបហ្នឹងបើសិនជាកូនបានដឹងអាណិតណាបងអើយកូនវាមិនតាន់ដឹងទេតែពេលធំឡើងទៅគ្នាទៅណាទៅណីទៅចាស់ចាស់ប្រាប់ថាម៉ែឲ្យមានប្រុសម៉ែឲ្យមានអីអសរអាណិតកូនខ្លាំងណាបងអើយអូនឯងអង្គុយយំតាំងពីម៉ោងម៉ានដល់ម៉ោងម៉ានណាប្អូនតាំងពីចាប់គេបានបងអត់មានអារម្មណ៍ដឹកបងទេតែធ្វើម៉េចធ្វើតែគ្រប់ម៉ោងគេហ្នឹងបងអើយដឹកមួយថ្ងៃបានម៉ានណាប្អូនជីវិតដែលរត់អ៊ីហ្គេតនេះអត់បានច្រើនទេបងអើយមួយថ្ងៃបានតែ10រៀលជាងអីហ្នឹងពេកហើយហើយយើងនៅចំណាយចាក់សាំងចាក់អីទៀតចឹងណាបងចូលប្រពន្ធអូនឯងហ្នឹងគាត់ធ្វើការអីដែរប្អូនពីមុនគាត់ធ្វើការបងគាត់ធ្វើការខាងអ្នករត់តុកចឹងណាបងតែអនសារគាត់ខ្សែខ្ចីចឹងទៅអត់ឲ្យគាត់ធ្វើទេឲ្យគាត់នៅផ្ទះចឹងទៅតែពេលនៅផ្ទះចឹងអត់ខ្ញុំអត់ចាប់អារម្មណ៍ដល់គាត់ហ្នឹងខលខូចចឹងទេបងអើយគាត់ខាងខ្ញុំថ្ងៃមុនខ្ញុំទៅឆ្លោះគ្នាមួយគាត់នៅក្លឹបគាត់សុំខ្ញុំចូលក្លឹបគាត់មិនបានសុំខ្ញុំទេគាត់ទៅដល់ក្លឹបហើយបងខ្ញុំមើល location ទៅឃើញគាត់នៅក្លឹបបងខ្ញុំថាគាត់មកផ្ទះវិញគាត់ខឹងខ្ញុំដល់ឥឡូវហ្នឹងហើយឥឡូវហ្នឹងគាត់មានប្រុសទៀតខ្ញុំបាក់ចិត្តខ្លាំងណាស់បងអើយអូនឯងមានអីប្រាប់ទៅគាត់ឯងនៅពេលដែលគាត់ក្បត់អូនប្អូនឯងទាំង
រៀបមានន័យថាចិត្តដល់ថ្ងៃរៀបការមួយគ្នាបងអើយភ្ជាប់ពាក្យមួយគ្នាបានប្រហែលឆ្នាំហើយបងបានមួយឆ្នាំជាងហើយបងឆ្នាំក្រោយបានការបងឆ្នាំក្រោយ2025ខែ4ថ្ងៃទី12បងបានការបងតែឥឡូវគ្មានបានការទេបងអើយឃើញចឹងហើយមានន័យថាឆ្នាំក្រោយបានការបាទបងដល់ពេលឥឡូវហ្នឹងគឺអាពីវិពីត្រូវបានរំសាយចោលហើយដោយសារតែគាត់បានលួចក្បត់លួចផិតបងឯងទៅមានប្រុសថ្មីបែបហ្នឹងបាទបងបាទមានតែរំសាយចោលឲ្យបងអើយខ្ញុំមិនអាចទទួលយកបានទេបងធំលើកទី1បងអើយអត់ដែរជួបអញ្ចឹងទៅពេលយើងជួបអញ្ចឹងចប់ហើយបងអើយអាចប្រាប់ពីអារម្មណ៍នៃក្តីស្រឡាញ់បងឯងដែលប្រឹងលះបងដើម្បីគេទាំងយប់ទាំងថ្ងៃខំប្រឹងរត់អ៊ីហ្គេតដើម្បីសន្សំលុយរៀបអាពីពីមួយគេមិនតិចបានទេបងបានបងខ្ញុំស្រឡាញ់គាត់ខ្លាំងបងទោះណាគេនិយាយថាគាត់មិនមិនក៏ខ្ញុំនៅស្រឡាញ់គាត់ដែរបងខំដឹកខំសន្សំលុយក្នុងកុងមួយសែនពីរសែនដែលភ្ញៀវគាត់ឲ្យខំទុកនៅក្នុងកុងឲ្យបានច្រើនដើម្បីទុករៀបការមួយគាត់បងចុះឥឡូវឥឡូវចប់ហើយបងអើយចប់និយាយទៅចប់ក៏បែបយ៉ាងយកហ្មងសេចក្តីសង្ឃឹមម៉ានទាំងអងនិយាយទៅចប់យកហ្មងបងអស់លេងហ្មងបងចុះក្តីស្រឡាញ់នៅមានសម្រាប់គេអស់លេងហ្មងបងបងណែមានបំណងចង់គិតខ្លីទេបងអត់ទេបងអាណិតកូនអត់ហ៊ានគិតខ្លីទេបងខ្ញុំអាណិតកូនឥឡូវកូននឹងនៅជាមួយណែឬក៏នៅមួយម្ដាយវានៅមួយម្ដាយខាងខ្ញុំម្ដាយខ្ញុំគាត់អ្នកចិញ្ចឹមបាយបាត់ថែសាខ្ញុំដល់ខែផ្ដល់លុយផ្ដល់កាក់ឲ្យទិញដោះគោដេញអីគាត់ចឹងណាបងទំហំចិត្តនៃក្តីស្រឡាញ់ចាប់ផ្ដើមស្គាល់គ្នាដំបូងនៅកន្លែងណាអីកន្លែងណាហើយចាប់ផ្ដើមមានតំណែងមួយគ្នាមួយឆ្នាំរហូតដល់ភ្ជាប់ពាក្យចិត្តដល់ឈានថ្ងៃរៀបការហ្នឹងបងខ្ញុំស្គាល់គាត់រយៈពេល2ឆ្នាំហើយបងស្គាល់គាត់ហ្នឹងនៅម្ដុំផ្ទះជួពេលខ្ញុំមកធ្វើការហ្នឹងទៅខ្ញុំហ្មងខ្ញុំជួបបន្ទប់នៅចឹងទៅក៏ខ្ញុំស្គាល់គាត់តែពេលស្គាល់គាត់ទៅប្រាប់អានគ្នាទៅយើងយកចិត្តគ្នាទៅវិញទៅមកណាបងតែពេលចឹងទៅបានតាក់ទងគ្នាបាន4ខែក៏ខ្ញុំនិយាយពាក្យស្មោះត្រង់ថាខ្ញុំសូមភ្ជាប់ពាក្យខាងគេព្រមអញ្ចឹងខ្ញុំចោះតែភ្ជាប់ពាក្យឆ្នាំ2023ខែ4ថ្ងៃទី12ហ្នឹងខ្ញុំភ្ជាប់ពាក្យមួយគេហើយក៏ប្រឡងមកវិញនឹងហូតក៏យើងមាននិយាយថាការជាមួយគ្នាថ្ងៃ2024ខែ4ថ្ងៃទី12តែស្អាតតែខ្ញុំគ្រោះថ្នាក់ចរាចរណ៍ខែ2អញ្ចឹងទៅខាងចាស់ទុំហ្នឹងគាត់សូមលើកថ្ងៃលើកឆ្នាំឡើងទៅឆ្នាំក្រោយវិញណាបងតែពេលឥឡូវយើងដែរយើងឃើញអញ្ចឹងហើយមានអារម្មណ៍មួយថាតូចចិត្តអន់ចិត្តតែម្ដងបងបងចង់ឲ្យឯងនិយាយទៅកាន់ប្រពន្ធអូនឯងមិនតិចមើលនៅពេលដែលគាត់ធ្វើទង្វើបែបហ្នឹងឲ្យផិតក្បត់អូនឯងនៅខាងក្រោយខ្នងចំពោះប្អូនបែបហ្នឹងប្អូនមានអីនិយាយទៅកាន់គាត់ទេនៅពេលនេះចង់ប្រាប់មីថាកុំក្បត់កុំអីប្តីខំធ្វើការណារហលុយនៅផ្ទះទៅប្តីក្រៅប្រុសក្រៅមិនល្អដូចជាប្តីខ្លួនឯងទេទោះមានបញ្ហាអីក៏ដោយយើងអាចនិយាយគ្នាបានតែកុំធ្វើអាទំភើក្បត់ប្តីអញ្ចឹងមានល្អទេມັນប្រកាសថាមនុស្សប្រុសខាងក្រៅល្អជាងប្តីបងឯងដែលខំប្រឹងអូទាំងយប់អូទាំងថ្ងៃដើម្បីប្រពន្ធនៅពេលនេះទេបាទបងបាទប្រុសខាងក្រៅគ្មានអីល្អទេដូចជាប្តីអញ្ចឹងទេគេគ្រាន់តែចង់សុបាយជាមួយយើងមួយអារម្មណ៍តែប៉ុណ្ណោះបាទបងបាទគេចង់តែសុបាយគេចង់បានតែខ្លួនប្រានយើងទេតែពេលគេបានហើយគេមិនខ្វល់ខ្វាយមួយយើងទេមានតែប្តីអញ្ចឹងទេអ្នកខ្វល់ខ្វាយអ្នកស្រឡាញ់អ្នកមើលថែបងឯងប្រាប់មិនតិចមើលទៅដល់ធ្វើយ៉ាងម៉េចបានដឹងថាប្រពន្ធនៅទស្សនៈហ្នឹងបងខ្ញុំមើល location នៅក្នុងនេះយោបងមើលអាក្នុងនេះយោបងតែពេលឃើញទូរស័ព្ទវាលោតទៅកន្លែងហ្នឹងទៅយើងទៅយើងឃើញយោហ្មងបងឃើញទៅដល់ធ្វើយ៉ាងម៉េចបានដឹងថាគេនៅក្នុងហ្នឹងធ្វើទៅដូចខ្ញុំអ្នកដឹកខ្ញុំតវងខ្ញុំសួរគេគេថាគេឲ្យចូលទេគេដីឲ្យទេតែពេលយើងធ្វើដូចជាអ្នកដឹកម្ហូបយកទៅឲ្យគេទៅទៅមិនចាប់បានហ្នឹងបងចាប់បានទៅដូចយើងទៅសុំគាត់ថតអីចឹងទៅថតមើលចឹងណាបងហើយ
តែដល់ឃើញដូចចាក់ស្ដាយយកហ្មងខ្ញុំឡើងទៅដល់បន្ទប់អាប្រហ្នឹងទៅឃើញអាប្រហ្នឹងវាពាក់អាវពាក់ខោអស់ហើយហ្នឹងមិនដឹងថាគេធ្វើអីផងហ្នឹងយើងមកវាអត់តាន់ណាបងយើងអាចចាប់អារម្មណ៍យើងមកវាអត់តាន់អញ្ចឹងទៅយើងទៅក្នុងបន្ទប់ទស្សនៈមួយគ្នាហ្មងបាទបងបាទនៅបន្ទប់ទស្សនៈមួយគ្នាហ្មងបងបងបងឯងតាមតាន់ហ្នឹងຕ້ອງម៉ោង3អីហ្នឹងបងម៉ោង3អាសៀលបាទម៉ោង3កន្លះយើងហ្នឹងបងម៉ោង3អាសៀលថ្ងៃហ្នឹងបាទថ្ងៃហ្នឹងអូចាំបងឯងក៏សុំឲ្យបងធ្វើការជួយផ្សព្វផ្សាយឲ្យទៅបាទបងបាទមូលហេតុអីបានជាប្អូនចង់ធ្វើការផ្សព្វផ្សាយនៅដំណឹងមួយនេះបងខ្ញុំចង់ប្រាប់ទៅមនុស្សប្រុសដែលយកប្រពន្ធខ្ញុំទៅហ្នឹងខ្ញុំចង់ប្រាប់ថាបងឯងក៏មានប្រពន្ធដែរបងឯងធ្វើអីមួយបងឯងចេះគិតផងប្រពន្ធបងឯងនៅផ្ទះបងឯងចេញមកធ្វើការបងឯងមកយកប្រពន្ធគេយកតែដេកយកតែឱបអញ្ចឹងមិនមែនបងបងឯងសោះអាណចង់យំយំឲ្យអស់ចិត្តណាបងអូនតនមានបងនៅហ្នឹងយំថ្ងៃបងអើយទឹកភ្នែកលេងហោទៀតហើយមានតែចិត្តមួយថាមាននៅក្បែរអាណិតកូនតែប៉ុណ្្នឹងបងសន្យាមួយបងឮអត់បាទបងបាទត្រូវរឹងមាំណាបងអូនបាទយើងត្រូវបានគេក្បត់មិនមែនជាកំហុសរបស់យើងទេណាបងអូនណាបាទបងបាទមនុស្សដែលក្បត់យើងទេដែលគាត់ខុសព្រោះអីគឺគាត់បានបោះបង់មនុស្សដែលស្មោះត្រង់ជាមនុស្សដែលស្រឡាញ់គាត់ចេញពីបេះដូងពិតប្រាកដហើយត្រូវបានគាត់បោះបង់បងឯងយល់អត់អញ្ចឹងនៅពេលដែលគាត់បោះបង់មនុស្សដែលល្អដោយបងឯងគាត់ថ្ងៃមុខគាត់នឹងយល់ថាអ្នកណាគេជាមនុស្សល្អអ្នកណាគេជាមនុស្សដែលស្រឡាញ់គាត់ពិតអ្នកណាគេជាមនុស្សដែលស្មោះត្រង់ដែលនៅតែងតែនៅមើលថែគាត់ថ្ងៃនេះគាត់មើលមិនឃើញថាបងល្អតែថ្ងៃមុខច្បាស់ជាកម្មពៀទាំងអស់នឹងធ្លាក់ទៅលើគាត់វិញណាបងណាអញ្ចឹងបងឯងត្រូវរឹងមាំឬអត់បាទខ្ញុំរឹងមាំបងរឹងមាំដើម្បីកូនស្រីរបស់ខ្ញុំបងមានកូនស្រីមួយខ្ញុំខំរឹងមាំបងកូនខ្ញុំដោយកម្លាំងចិត្តរបស់ខ្ញុំចឹងបងយកកម្លាំងចិត្តយ៉ាងធំធេងសម្រាប់ខ្ញុំបងបងសន្យាមួយបងឬអត់បាទបងបាទក្តីស្រឡាញ់មួយនេះត្បិតតែយើងឲ្យទៅលើមនុស្សដែលខុសប៉ុន្តែយើងមិនបានក្បត់គាត់ទេគឺគាត់ជាអ្នកក្បត់យើងយល់អត់បាទបងចឹងថ្ងៃមុខយើងនឹងរកមនុស្សដែលល្អជាងគាត់ឃើញមុខអត់ដៃស្អាតឲ្យសង្ហាប៉ុណ្ណេះបងជឿជាក់ថាថ្ងៃមុខបងឯងនឹងជួបជាមួយនឹងមនុស្សដែលស្មោះត្រង់ឲ្យស្រឡាញ់បងឯងពិតប្រាកដណាបងណាបាទបងសង្ឃឹមថាបានជួបអញ្ចឹងវាល្អបងតែខ្ញុំអត់ចង់ជួបអាតង្វើក្បត់ខ្ញុំទៀតទេបងអើយជួបម្ដងនេះខ្ញុំចង់គាំងហើយបងតាមអារម្មណ៍ខឹងបងអើយនិយាយទៅចង់ឲ្យបាត់ពុផាន់ដីហ្នឹងបងតែខ្ញុំគិតសពសពថាបាត់ទៅបាត់ណាគេមើលកូនយើងទៅបាត់កូនមិនស្គាល់មុខឪកូនខ្ញុំនៅក្មេងណាបងអើយកូនបានតែ2ខែទេគាត់ធ្វើអញ្ចឹងដាក់ខ្ញុំថ្ងៃមុនសុំខ្ញុំចូលក្លឹបខ្ញុំអត់ឲ្យចូលខឹងខ្ញុំតែក្បាលតែកតុយគាត់ធំសរសៃខ្ចីឲ្យគាត់ទៅធ្វើអញ្ចឹងអូនឯងមានអីនិយាយទៅកាន់មនុស្សប្រុសដែលកំពុងតែបំបីបំបាក់ក្រុមគ្រួសារអូនឯងហីមកឆក់យកប្រពន្ធអូនឯងទាំងបងឯងទាំងកូនរបស់អូនឯងត្រូវការម្ដាយពេលនេះឯងបងខ្ញុំចង់ប្រាប់ថាបងអើយកុំចង់បាយប្រពន្ធរបស់គេទៅអីប្រពន្ធបងមានបងយកប្រពន្ធបងទៅអរពុនគេគេនៅមួយប្តីគេទៅសុខសាន្តទៅបងកុំខូចកុំខិលអីមនុស្សប្រដឹងតែវាមិនដែរខូចទេតែវាទៅខូចអញ្ចឹងមានន័យថាបើខូចក៏ទៅរអ្នកណាគេដែលគាត់បំរើសេវាកម្មនឹងទៅហេតុអីបែរជាមកយកប្រពន្ធរបស់គេសំបីតែប្រពន្ធបងអូនក៏ថានៅរក់ព្រះអត់ប្រុសទេអ្នកដែលទៅយកប្រពន្ធរបស់គេហ្នឹងមានន័យថាទៅលួចសហាយសមន្ជាមួយហ្នឹងប្រពន្ធគេប្តីគេហ្នឹងណាបងណាបាទបងបាទរងងំឡើងលឿនបាទបងបាទតស៊ូដើម្បីកូនស្រីរបស់បងឯងទៅថ្ងៃមុខទៀតលឿនបាទបងបងឯងមានអីនិយាយទៅកាន់មនុស្សប្រុសផ្សេងផ្សេងដែលតែងតែលួចតាក់តងដោយមិនដឹងថាប្រពន្ធគេប្រពន្ធឯងអញ្ចឹងឯងចង់ប្រាប់បងថាឈប់បានឈប់ទៅបងអើយប្រពន្ធគេក៏គេស្រឡាញ់ដែរបើសិនជាគេទៅស្រឡាញ់ប្រពន្ធបងឯងក៏បងឯងមូម៉ៅខឹងគេអញ្ចឹងដូចគ្នាដែរអញ្ចឹងឈប់បានឈប់ទៅបងអើយមនុស្សប្រុសក៏មកលួចស្រឡាញ់ប្រពន្ធគេបើគេទៅស្រឡាញ់ប្រពន្ធយើងក៏យើង
មានអារម្មណ៍មួយថាយើងខឹងគេអញ្ចឹងដែរអរគុណច្រើនអូនរឿងមមឡើងលឿនបាទបងបាទមានបងមួយមានលេខទូរស័ព្ទអីបើខ្ញុំមានតាបងបើសិនជាមានបងប្អូនណាគាត់អាណិតគាត់អាសូដល់ណៃចង់ជួយឧបត្ថម្ភទៅដោះគោចង់ជួយឧបត្ថម្ភសម្លៀកបំពាក់ទៅដោះកូនស្រីណៃមានលេខទូរស័ព្ទឯលេខទូរស័ព្ទលេខម៉ែនខ្ញុំមានបងលេខទូរស័ព្ទខ្ញុំ0963031322 លេខ7បងម្ដងទៀត0963031322 លេខ7បងបាទអូនឯងទទួលយកបើសិនជាមានសពដល់ជនក៏ដូចជាពុកម៉ែបងប្អូនឯងគាត់អាណិតនៅខ្សែជីវិតរបស់បងប្អូនឯងគាត់ចង់ជួយឧបត្ថម្ភទៅដោះគោចង់ជួយឧបត្ថម្ភសម្លៀកបំពាក់ទៅដោះកូនស្រីអូនឯងដែលត្រូវបានម្ដាយធ្វើទង្វើបែបហ្នឹងដាក់គាត់បើបងប្អូនគាត់ឲ្យខ្ញុំនឹងទទួលយកបងហើយជូនពរឲ្យពួកគាត់មានសំណាងល្អរស់ស៊ីមានបានចាក់អញ្ចុំឆ្លងគ្រួសារបានច្រើនហើយកុំឲ្យជួបជីវិតកុំឲ្យជួបជីវិតដូចជាខ្ញុំអីជួបជីវិតដូចខ្ញុំចប់ហើយគ្មានអីបកក្រោយកើតទេរឿងមមឡើងតើបងអរគុណណាបងប្អូនសម្រាប់ការទស្សនានៅខ្សែជីវិតរបស់បងប្អូន